មកដល់ផ្លូវចូលកន្លែងតាំងសមុទ្រធំជាងគេរំដាប់ពិភពលោកនៅស្រុកខ្មែរយើងបាទនេះផ្លូវចូលបងប្អូនមកទស្សនាទាំងអស់គ្នាខាងក្នុងតើមានអ្វីខ្លះនៅខាងក្នុងនោះបាទអញ្ចឹងដូច្នេះសូមទស្សនាដូចតទៅបាទថ្ងៃនេះឃើញថាបងប្អូនយើងមកទស្សនាកំសាន្តច្រើនតាយើងភូមិក្បូនភូមិក្បូនបាទអញ្ចឹងយើងមកលេងកំសាន្តនៅទីនេះបាទយើងមកមើលត្រីសមុទ្រត្រីទឹកសាបតែធំធំនៅក្នុងរូងខាងក្នុងបាទដូច្នេះសូមធ្វើដំណើរចូលទាំងអស់គ្នាបាទនេះមកដល់ហើយបងប្អូនណាខ្ញុំកំពុងតែរៀបចំធ្វើដំណើរចូលទៅខាងក្នុងបាទនៅអាងត្រីដែលគេល្បីថាអាងត្រីនេះគឺធំណាស់ជាពិសេសត្រីទឹកសាបយើងហ្នឹងនៅបឹងទន្លេសាបត្រីគល់រាំងមានទម្ងន់ដល់100គីឡូបាទអញ្ចឹងធំណាស់បងប្អូនមហិមាតែម្ដងត្រីទឹកសាបបាទភាគច្រើនយើងឃើញត្រីទឹកសមុទ្រធំធំឥឡូវយើងបែរមកមើលត្រីទឹកសាបនៅតំបន់នេះតែម្ដងបាទដូច្នេះសូមទស្សនាបន្តទៀតបាទអាស្លឹកនេះគេថាឈរលើបានធៀបពិតឈរបាននេះណាបងប្អូនយកច្រឡំបាទមានអីក្រាស់ណោមើលផ្កាគេស្អាតហើយណាបាទអញ្ចឹងយើងទស្សនាបដាបដាសិនពីសម្រាប់ធម្មជាតិសិនបាទនោះបងអាយយកត្រីទៅទៀតអញ្ចឹងឯងតែថ្មនេះបងប្អូនទិញសបត់ឲ្យត្រូវពាក់កងដៃចំណាំអញ្ចឹងណាសំណាងដែរកងដៃអត់មានពាក់កងកពាក់ច្បាក់កឯងអញ្ចឹងហើយបុគ្គលិកមកទីនេះរស់រាយណាបាទហើយសុំតិចសុំសួរតិចនៅភូមិអីភូមិហ្នឹងនៅភូមិក្បូនឃុំខ្ចាស់ស្រុកសូនិគមឃុំខ្ចាស់ស្រុកសូនិគមមិនលឺគេថាដំដៃដំដៃជីកទៅដល់ជីកដំដៃបាទចេះមើលបាយឃើញបាទអរគុណនេះចូលទាំងអស់គ្នាមានខ្សែដៃដែរអាមីងមើលខ្សែដៃមីងម៉ានតលឹងមីងអូនម៉ានតលឹងអូនអត់ដឹងយ៉ោទៅស្អាតណាស់កូនអូអឺអានេះផ្នែកខាងមុខទាំងទស្សនីយភាពខាងមុខមុននឹងចូលខាងក្នុងបាទទាំងទស្សនីយភាពនេះមានត្រីធំធំណា1 2គីឡូបាទហើយនោះផ្លូវចូលអាscan then go on scan then បែងចោលទៅខាងក្នុងសូមកប៉ាកញ្ចក់ថតរូបជីវិត flash ផងណាបងអញ្ចឹងអត់ឲ្យចាំងឯណោះណាចូល scan barcode សិនបាទយើង scan barcode ហើយមានលេខស្គាល់ហើយយើងអាចដាច់បាយនេះបាននៅពេលយើង scan ហើយបងប្អូនណាបាទនេះចាប់ផ្ដើមចូលហើយបងប្អូនអីទូរស័ព្ទអត់ឲ្យបើកផ្លាទេពេលថតពេលចាំងបន្លឺជិះបាទចូលអត់ឲ្យប៉ះកញ្ចក់ទេបាទកំពើមែនទេណាបាទនេះនេះខាងនេះត្រីតូចតូចផ្លាល្អពើបាទកំពើនេះកំពើមិនទាន់ធំទេកំពើនៅតូចបងប្អូនណាបាទកំពើអត់ទាន់ធំទេហើយកូនក្រអីកូនក្រក៏ដែរមានអាយម៉ាកូនវាកេងមានទៅពស់ថ្លាន់ណាអូយអស់បាទអើយអាសំឡាញ់អត់ចេញមកនេះត្រីអីតលេមេគង្គអាត្រីទឹកសាបយើងឯណោះអឺត្រីអីអូមានបាទនេះបងប្អូននេះមើលត្រីនេះប្រភេទត្រីអីទេបងប្អូនបាទនេះហើយអាងសមុទ្រត្រីត្រីច្រើនត្រីរៀលអា100គីឡូនេះបាក់នេះវ៉ាវអាត្រីរៀលធំ100គីឡូហ្នឹងហើយនេះវិសាក់នេះវិសាក់
សក្តានេះនេះហើយត្រីរាជអាអូធំណាស់100គីឡូមែនត្រីរាជនៅឯណាត្រីគល់រៀងអានេះត្រីគល់រៀងអីត្រីត្រីរាជបាទត្រីរាជត្រីបបាយយៈនៅខាងក្នុងម៉ាក់នេះ100គីឡូម៉ាក់ត្រីរាជខាងក្នុងវ៉ាយកលរៀងបាទត្រីកលរៀងអានេះត្រីកដានេះកូនត្រីកត្របខ្លាអានេះត្រីឲ្យរាជបាទអានោះក៏ត្រីរាជដែរបងប្អូនបបាយយៈអត់ទាន់ឃើញនៅក្នុងនេះមានត្រីទាំងអស់ហ្នឹង1 2 3 4 5មុខបាទ5មុខដោយសារថតអត់ឃើញទេបងប្អូននេះអណ្ដើកបងប្អូនអណ្ដើកនេះចម្លែកបងប្អូនណាអណ្ដើកនេះចម្លែកបាទរៀងខ្នងនឹងវែងបងប្អូនខ្នងនឹងវែងលេងនៅអីដែរណាអេបូតត្រីកពតកពតនៅក្រោមកពតកពតនៅក្នុងរូងភ្នំណាបងប្អូនទេអាតៃឆ្លាតនេះមិនអត់ដែរឃើញមានពណ៌អញ្ចឹងនេះមកហើយចម្លែកទេបាទនេះត្រីនីយកមកប្រទេសណាអានេះយកមកពីតលេមេគង្គយើងអូមិនមែនយកមកតំបន់អរ៉ែងទេណាចាត្រីនេះនេះវាខុសពីត្រីនេះតលេអាម៉ាស៊ូននេះសាអញ្ចឹងព្រៃវាក្រៅនោះខ្លីអឺអាម៉ាស៊ូនព្រៃវាវែងអញ្ចឹងអឺមែនចម្លែកមែនណាតែក្រៃបាទតែក្រៃធំតែក្រៃតលេមេគង្គដែរអូតែក្រៃធំណាពេលវាហាលដងខ្លួនវាក្រោកហើយវារលកក្តុយបាទបាទតែក្រៃហើយក្រោយកណ្ដោយត្រង់ហ្នឹងហើយកំណាប់ក្រមួយរូបរាងដូចគ្នាត្រីដៀបនិងត្រីឆ្ដោពណ៌ដូចគ្នាតែខុសគ្នាក្បាលខុសអឺម៉ាណែមើលកញ្ចក់ស្លាហើយអាស្លាតលឿនកណ្ដាប់អានេះឃើញសាក់អីវាបាញ់ទឹកដាក់អញ្ចឹងបានធ្វើអីបាញ់ណោះបាទតែកញ្ចក់ស្លាអូកែវពរីកលូចអាយ៉ាណោះណោះត្រីនេះនៅខ្មែរបាទអាត្រីខ្មែរយើងវាប្រួយខ្លីអានេះរឿងវែងបាទមានលឹងមានប្រាក់នេះវ៉ាវខ្លាំងទៅយោម៉ៅណោះបាននេះគេហៅបបាទឹកសាបអញ្ចឹងសាតាកតុយវាខ្លៃបបាទឹកប្រៃកតុយវាវែងបាទបាទហ្នឹងហើយមានក្រាស់កតុយវាវែងទៀតបំដល់90គីឡូវ៉ាវតានេះវាទឹកតា10គីឡូ20គីឡូហើយចំណីវាស៊ីវាចាំវាស៊ីចំណីអីគេអឺចំណីវាយើងដាក់ត្រីយើងស៊ីអូអានេះស៊ីត្រីគ្នាវាណាចាសប៉ានិមិត្តរបស់យើងដាក់ត្រីប្រភេទត្រីអីណានេះចានេះគេហៅដេអុតតេត្រាអូយ៉ាស្គាល់បានច្រើនណាយកមកមានតលាមកស៊ូលេខនេះហើយពេលយកវាភ្លឺអូចាំងចាប់ដើមចាំងហ្នឹងឡាយងឹតងឹតចាំងស្អាតហើយណារ៉ាំខៃម៉ានេះវាអាចមានគីឡូដល់ទៅ200គីឡូតែឥឡូវមានទឹកកាំងសម្បូរវ៉ាវវ៉ាយនោះវាអាចឡើងដល់ខៃម៉ែវ៉ាវវ៉ាវចុះអាក្រោមនេះអីគេអូនសោវណ្ណោះអូសោវណ្ណោះអានេះខ្លាអានោះខ្លាអានេះខ្លាចាក់កដាលនេះអាកដានោះសោវណ្ណោះសោវណ្ណោះអានោះដូចគ្នាគាត់វ៉ាវមើលកាហាមកអានេះចង់ដូចនៅឲ្យតំបន់អរ៉ែងហ្នឹងវិញរូបវ៉ាចូលរូបស៊ូមវាអាកុយនេះមកពី Amazon ណែកុយនេះនៅយើងតែតែវាប្រែពណ៌ចឹងប្រែពណ៌បងគួយបងគួយស៊ីអីគេចំណៃបងអញ្ចឹងរត់ទៅសាក់ហើយនឹងបន្លែផ្សេងអូលោកចំណៃបងចូលឡាចូលឆ្មល់ឡាបងអើខាងក្នុងខ្ញុំថតហើយអឺងែហេឡូហេឡូជុកជុកអាយកដៃត្រូត្រីក៏យកដៃត្រូអេចេញមកវិញហើយរូបអីគេហ្នឹងអូរូបអីអាចេញអត់រួចទេអ៊ំរួចជួយអត់រួចទេអាយ៉ាហេឡូបងសុខសប្បាយអត់បងអឺដល់ហើយកំកំកំទៅវិញនេះហាតែមកគេមកបើកផ្លាស់ណាអាយ៉ាឯកុំលើកដៃយូរពេកធ្វើវាយអ្នកទូស្អាតណែអោបងយកដៃតកងត្រីមួយអូត្រីធម្មាចាប់ត្រីអើយអើយើងនេះអើចាប់ត្រីបងចាប់ត្រីបោកអូអូចាប់ចាប់អោត្រីមកត្រីមកអូបានហើយបងចេញអ
ចេញបងចេញអូលូនចេញហើយត្រីចិញ្ចឹមកូនដោយទឹកដោះមកត្រីអីគេអត់ត្រីឌីសកូអូយ៉ាឈ្មោះសុកគេទេឌីសកូត្រីទឹកសាទឹកប្រៃត្រីទឹកសាអឺឌីសកូកូនឲ្យបន្តតែញ៉េបង្កាត់ពួយតែពេលវាកូនមកវាចេញមកក្រៅប្រព្រងមកព្រៀតអាឈ្មោះអ្នកមើលថែអញ្ចឹងតើចាចាមិនគ្នាហើយកូនប្រហែលប្រមាណកូនវាដូចជា2លានក្បាលតែវាអត់អាចរស់ដល់ធំ2លានដល់2លានហ្នឹងទេអញ្ចឹងវាអាចងាប់ខ្លះអីខ្លះហើយដល់ពេល2លានក្បាលហ្នឹងត្រី1ចាហើយអឹមដល់មិនគ្រប់តែវាអត់អត់ខ្លាំងការពេលខ្លះកូនហ្នឹងអត់អាចងាប់ធំអញ្ចឹងអញ្ចឹងចាវាអាចសល់តិចតួចបាទបាទបាទមានដោះប្រមាណមានតាមសកាតាមសកាសកាចានមានដោះច្រើនអឺលាក់តាមហ្នឹងណាវាតែជប់ហ្នឹងទៅណាអូឥឡូវយើងនាំគ្នាចេញពីប្រភពទឹកសាបហើយយើងចូលដល់បាតសមុទ្រទឹកប្រៃវិញម្ដងវ៉ាវបាទម៉ាក់យាយថតទេសភាពខាងក្រៅបាទស្អាតហើយណាណកុយគន់ត្រីអីណោះត្រីអីគេណោះត្រីកពើអមានត្រីកពើទៀតខាងក្រៅនេះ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 អូខ្ញុំវាបន្តទៅសមុទ្រវិញម្ដងបាទនេះបាទដល់ហើយបងប្អូនណាពិភពបាតសមុទ្របាទវ៉ាវអូនេះដល់ហើយពិភពបាតសមុទ្របងប្អូនដល់ហើយបាទឥឡូវយើងមកដល់ហើយប្រភពបាតសមុទ្រទឹកប្រៃវិញណាបងប្អូនណាបាទទឹកប្រៃនេះនេះទេសភាពការថ្មយ៉ាងស្រស់បំព្រងនៅក្នុងទឹកទឹកបាទនៅក្នុងនេះគេហាមិនឲ្យយើងប្រើកាមេរ៉ាផ្លាស់បាញ់ទេហើយនឹងកុំឲ្យយើងប៉ះលើកញ្ចក់ឲ្យវាស្អាតបាទកាលណាយើងប្រើពន្លឺបាញ់នាំឲ្យវាជះពន្លឺទៅខាងក្នុងនោះវាអត់ស្អាតអញ្ចឹងហើយគេហាមទេខុសខ្លាញ់តែហាមប៉ះហើយនឹងបើកផ្លាស់នេះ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 អើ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 ឆ្លាមវាបាត់មកយើងថតបាត់វាបាត់ក្រោមពោះវាបាទឥឡូវតិចទៀតវាថតមកលើនេះនេះបងប្អូននេះនេះបាត់បាត់យើងថតវាក្រោមទៀតហើយយ៉ាងមើលថតចំហៀងទេអត់ដល់ឃើញបងតោហងបាទនេះចូលឆ្អឹងក្រោមត្រីទាំងអស់បងប្អូនបាទនោះមហាយៈត្រីធំបាទនេះជាប្រភពត្រីទៀតទេបងប្អូននោះយើងមើលពីខាងហើយស្ដាំដៃមិញហ្នឹងក៏ឃើញយើងមកខាងឆ្វេងដៃក៏ឃើញដែរបាទនេះប្របែកទឹកប្រៃបងប្អូនមកឲ្យនេះកតុយវែងកតុយវាហ្នឹងវាយគោវាយក្បីងប់ហ៎ហើយក្រាស់គុំកតុយវាហ្នឹងមុតសាហាវហ៎ឯងខាងមើលសាមកដែរយទូទៅម៉ែស្គាល់ហើយនេះស្អាតណាបាទកុយកុយចូលមកខាងនេះទៀតបងប្អូនបាទទស្សនាបន្តទៀតយើងចូលអាងបាទនៅរូងខាងក្រោមហ្នឹងអានេះត្រីបាទត្រីឆ្លាមបាទនេះប្រភេទឆ្លាម15បាទ15ហ្នឹងគឺសេះបកងណាបងប្អូនណាមកដល់ឡានទូកទីតនិចលិចនេះបាទទាំងទូកបាក់បែកសំណង់តែត្រូវដោះទុកដោយផ្កាថ្មយើងមកទស្សនាផ្នែកធម្មតាខាងក្រៅវិញអានេះសម្រាប់ធម្មជាតិបានផ្កាយសមុទ្រប្រភេទផ្កាយសមុទ្របងប្អូនបបែលទឹកសាបទឹកអីហ្នឹងអូរ៉េបានតុងអូរ៉េលាក់ខ្លួនមកដែរបងប្អូនតុងត្រីមឹកបាទមឹកយាក់បងប្អូនមកគេទៅដែរវាទឹកសាបវាអត់ឆក់បាទបាទចុះបកងស្អាតណាស់បកងកពឹសណាហ៎បកាស្រីមស្អាតណាអើយដៃគេក្នុងកសទេណាចាចិត្តគេមកចេញហ្នឹងបងប្អូនណាយើងធ្វើដំណើរព្រៃកោងកាងបាទនេះប្រភេទដើមឈើកោងកាងត្រីទឹកសមុទ្រដើមកោងកាងនេះស្អាតណាបងប្អូនស្អាតដូចមែនតេនអញ្ចឹងកោងកាងហ្នឹងអាគេហៅខ្យងអីគេនោះអាខ្យងបលង្ការសត្វហ្នឹងពេលវាមានសបគេនៅមានណាមកផ្អើវាចូលតែចេញដល់ទូលតែគេទេនេះក៏បលង្កាបាទនេះសัตว์រំពេក៏នៅសមុទ្រ
បាទចូលហើយខាងក្រៅបរិយាកាសបងប្អូនយើងអាចទស្សនាខាងក្រៅទៀតបាទបាទអឺហ្នឹងហើយតោះដើរកំសាន្តមកខាងក្រៅ Let's go មកតាំងដល់ហ្នឹងបាទបងប្អូនចេញពីរូងទឹកសមុទ្រហើយនឹងត្រីទឹកសាបហើយមកខាងក្រៅវិញម្ដងឥឡូវយើងទស្សនាតាមផ្លូវយើងធ្វើដំណើរចេញទៅផ្ទះវិញបាទអូមេអំបៅស្អាតហើយណូអើយស្អាតណាស់អើយមេអំបៅសុនមេអំបៅមេអំបៅមេណាកូនណាអើមេអំបៅស្អាតណាស់មកទៀតអើយមកចាអញ្ចឹងអញ្ចឹងភេហែលផ្កាពោះកាប់មុខអូនអញ្ចឹងអឺតោះយើងទៅមើលទាំងអស់គ្នាទៀតតោះអើមុននឹងចេញទៅក្រៅគាត់អញ្ចឹងអាតោះអើគាត់ឯងនាំគាត់នាំទៅមើលអូនេះឯងភេហែលទឹកហ៎អូឡើងភេលែនភេលែនណានៅបៃលិនណាមើលហើយនេះអូនោះសัตว์ភេអើលែនល្អទៅអាសัตว์នេះអាសាជួយមកអាសាណោអត់ស្ងៀមទេមកទៀតហើយយេល្អអាកូនល្អអាកូនប្រឡប់ខ្លួនទៀតណាប្រឡប់ខ្លួនបានអាមួយមិញហ្នឹងឯងអោអោអោមើលអាមួយណាត្រឡប់ខ្លួនមកទៀតមានតែ3ទេណាអឺណូអាត្រឡប់ខ្លួនទៅហើយណាចាំមើលចាំមើលត្រឡប់ខ្លួននេះឡើយចាំមើលអាមួយចូលចិត្តត្រឡប់ខ្លួន3ហ្នឹងមេមិនឈរហ្មងអូអាឈ្មោះនេះខ្លាំងអាមួយអាអោអាឈ្មោះនេះអាត្រឡប់ខ្លួននេះនេះមេកលោះតិចស្គាល់ទេបងអ wow, ើវ៉ាវជាមួយចាប់ត្រីអស់តែមានទៅបានខាង6នៅក្នុងកាត់ទៅប្រហែលជា13ហើយវាអត់ចេះរោត្រីចូលចំណាញ់ហ្នឹងវិញតែចូលឡា8នាទីមិនធម្មតាណ៎អើយមើលគេត្រឡប់ខ្លួនល្អមើលណាវ៉ៃមកគេពីស្តាយពីមែនយ៉ាតានេះនិយាយព្រៀនធ្វើឲ្យមើលព្រៀនណាអេនោះអាចមោលទៅនោះនេះមេអេដេកអានេះក៏ហឹមហឹមដើរទៅត្រង់ខាងមុខអូតម្រៃក្បាល4អញ្ចឹងខាងនេះនេះកន្លែងផេកន្លែងចូលអូបងអើយមកខាងនេះអានដើរទៅញ៉ាំកាហ្វេនោះមានភេហែទឹកទៀតហ៎មានទៀតហ៎អានេះ snake នេះអាកំជិលអានលឺអាកំជិលលឺអាកំជិលមើលសងំអញីម៉ានេះអញីអានោះហើយកម្មបមាកម្មបមាអស់ព្រួយមកហើយណាសត្វកម្មបមាអើអស់ព្រួយហើយមើលដើមដៃហូបវាចង់ឲ្យវាធ្វើដៃវាឲ្យដូចជាពុះពេកអញ្ចឹងគឺវាបញ្ចេញពុះវាអូអញ្ចឹងសត្វទាំងអស់ទៅប៉ះវាពេលវាបញ្ចេញពុះមកនឹងគ្រោះថ្នាក់អូសាវអញ្ចឹងអញីហ្នឹងវាមានជីវិតយូរអង្វែងវាខ្ជិលមែនប៉ុន្តែវាមានវិធីការពារខ្លួនវាណាសាហាវអីនេះអីកូនតើមើលអីទេកូនឡាខ្មុំឡាខ្មុំអីគេមានដល់រឹងឲ្យដេកទៀតណាអឺនៅកំពង់ឡើងមើលអត់ឃើញទេនៅខាងខ្ញុំរឹងខ្លាខ្មុំរឹងខ្លាខ្មុំរឹងខ្លាខ្មុំនៅមើលខាងមុខបងប្អូនមើលមិនឃើញទេនៅកំពង់ល្វឹកកង្វើសត្វតូចសត្វកបសត្វសេតោះអញ្ចឹងយើងទៅមុខទៀតតោះអឺឯណាឯណាតូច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 ណានោះដេកគៀនជាងអូនោះនេះច្មាក់ម៉ក់នោះនៅក្រោមកងកាត់សពោចតែហ្នឹងហ៎យមទស្សនានៃសារប្រយោជន៍នៃសត្វកបសពោចបាទសត្វសពោចវាស៊ីផ្លែកាហ្វេកាលណាវាស៊ីទៅវារំលាយអាហារកាពះវាវាចេញមកជាលីម៉ូកវានេះមានប្រយោជន៍បងប្អូនណាលីម៉ូកនេះមានប្រយោជន៍ខ្លាយទៅជាអាបាទកាហ្វេអារបស់បាននិយាយមិនទាន់ណាបាទចឹងយកតែកិនលក់
ធ្វើបានជាកាហ្វេដែលឆ្ងាញ់ហើយមានតម្លៃខ្ពស់ចង់ឃើញខ្លាខ្មុំពិតហើយអាយចឹងតោះឡើងទៅជាមួយអ៊ំគាត់ហាតោះយើងឡើងទៅមើលខ្លាខ្មុំទាំងអស់គ្នាឲ្យវាឃើញថាសភាពវាប៉ុណ្ណាបាទវាលោយ៉ាងណាហាតោះនីសាកូនជូដើរបង្ហាញផ្លូវអើយតោះតោះប្រិយមិត្តទស្សនាបន្តទៀតជាមួយហើយបាទកុមារីដ៏វៃឆ្លាតហើយសែនស្អាតទៀតណាបាទអេឡាងហ្នឹងណាអត់តបារងរបស់សត្វខ្លាខ្មុំតូចវ៉ាវណាស់ឡើងទៅតើវ៉ាណាកូនណាស្អាតទេនោះឃើញមែន3មកបងប្អូននោះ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 ឃើញហើយឃើញហើយឃើញហើយបាទធំនេះកំបាំងបាទឃើញ2បាទកំបាំងបាត់1ហើយបងប្អូននេះនេះនេះខ្លាខ្មុំ2នេះឃើញ2ហើយបងប្អូនឃើញ2ហើយនេះបងប្អូនមើលទៅដើមឈើនេះមិនមែនដើមឈើមែនតែនទេដើមឈើដែលគេធ្វើឡើងពីថ្មបាទមើលទៅដូចមែនតែនទឹកដមទឹកដៃធ្វើនឹងស្អាតដូចថ្មមែនដូចឈើមែនតែនបាទអេគីអាឡូណាអាហូប៊ីអាទស្សនាសត្វសេទាំងអស់គ្នាអញ្ចឹងតាំងឆ្ងាយទេកូនផ្លូវគេដើរបាទផ្លូវគេដើរណាស់ហ៎នោះអាជួយលុយដាំដើមហើយលុយនេះស្រោបលើព្រំស្អាតហូបអីអាទៅជួយទៅទៅអូឆៃណាអូ can you speak Khmer speak English very well អាបាយបាយតាទេកូនបងតាទៀតទាំងអស់គ្នាអូយអោយើងចូលព្រៃ Amazon នៅតែថប់អូនធ្វើដំណើរទៅទៀតហើយបាទយើងធ្វើដំណើរនេះទៅកន្លែងកំសាន្តផ្សេងមួយទៀតគឺកន្លែងសัตว์សេកសัตว์អីច្រើនណាបាទឥឡូវធ្វើទស្សនាទាំងអស់គ្នាបន្តទៀតអូសេកនេះសេកធំអាសេកធំនៅសារកាសេកនេះនេះនេះអូនោះអាសត្វអានោះមន់អីគេមន់តូអូមើលសេកយំសេកអើវងហើយអឺណែគេវាយអាសេកវាយអីធ្វើដំបូលស្អាតហ្នឹងណាត្រជាក់ស្រួលហ្នឹងណាយេបាទនេះបងប្អូនអាចមកអំទូកលេងនៅទីនេះបាទជាផ្សារមួយបដែតទឹកហើយមានទូកសម្រាប់យើងអំលេងក្រោមស្ពានបាទក្រោមស្ពានមានទឹកហូរទឹកហូរក្រោមស្ពានបាទអញ្ចឹងបងប្អូនទស្សនាទៅមានកន្លែងអីគេខ្លះហើយមានច្រើនមុខនេះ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 បាទនេះគេហៅថាផ្សារលើទឹកហ៎បងប្អូនណាបាទយើងអាចមកទស្សនាសម្រាប់ការស្បៃរឿងអូនេះវត្ថុអនុស្សាវរីយ៍យ៉ាងប្លែកច្រើនមុខណាវ៉ាវតមុខទៀតមានសួនលំអយើងទស្សនាទឹកខាងក្រោមនេះផ្សារខោអាវផ្សារខោអាវផ្សារមួកអង្គរអានេះនេះលក់នេះគាត់អាសាលើមិនហើយអឺតាំងណៅអត់តែសាសាណាបងប្អូនណានេះនេះហាផ្សារទឹកផ្សារលើទឹកបាទមានបងអង្គុយមានតូបមានកន្លែងកំសាន្តអញ្ចឹងបងប្អូនណាអញ្ចឹងទស្សនាយើងចេញពីផ្សារទឹកហើយបងប្អូនណាចេញពីផ្សារទឹកហើយយើងទៅទស្សនាបន្តទៀតនៅកន្លែងផ្សេងទៀតវ៉ាវបងប្អូនណាលំហែកិនគិចអូនេះអូយស្អាតណាអូយកន្លែងអង្គុយកំសាន្តបងប្អូនណាអើអង្គុយជាលក្ខណៈគ្រួសារឯជាគូស្នេហ៍អាងក្រពើអាយ៉ាណាមីងចង់បានរូបថតថតឲ្យកូនមើលកិឡាឋានសត្វក្រពើបាទអញ្ចឹងទស្សនាសត្វក្រពើបងប្អូនមកមើលទស្សនាបន្តទៀតវ៉ាវស្អាតណាស់តែស្រស់ថ្លាអាងថ្មដែលយើងមើលយើងជួមកយើងឃើញខាងហ្នឹងឯងយើងជួហ្នឹងតាមពឹកកន្លែងកន្លែងចេញសវ៉ាវការទស្សនានៅតំបន់ត្រីទឹកសាបទឹកសមុទ្រដ៏មហិមាបានត្រូវបញ្ចប់តែត្រឹមពេលនេះ
អរគុណប្រិយមិត្តទស្សនាតាំងពីដើមរត់ដល់ចប់បើយល់ថាល្អចែករំលែកចែកជូនប្រិយមិត្តដទៃទៀតឲ្យបានស្គាល់ទីតាំងនិងបានឃើញនូវទិដ្ឋភាពទាំងអស់នេះផងកុំភ្លេចជួយ like subscribe like share ម្នាក់មួយដើម្បីចែករំលែកអរគុណចំពោះប្រិយមិត្តតាមដានទស្សនាដល់ទីបញ្ចប់ហើយអរគុណច្រើនNow.